ទាដុតអំបិលម្ទេសជាមួយនឹងទឹកដូងចាធ្លាប់ទៅឮថាធ្វើមាន់ដុតអំបិលម្ទេសឥឡូវមកធ្វើជាមួយនឹងទាវិញមើលតើរសជាតិយ៉ាងណាដែរចាឥឡូវយើងទៅផ្សំជាមួយនឹងគ្រឿងទាំងអស់គ្នា ជាដំបូងខ្ញុំមកបេះម្ទេសឪគាត់ថាម្ទេសអាចសัตว์ហ្នឹងគឺឆ្ងាញ់ចាឆ្ងាញ់ជាងម្ទេសវែងវែងអញ្ចឹងណាពីអ្នកឪកូនបេះបដានិយាយគ្នាបដានិយាយពីនេះពីនោះចាឪគាត់ធ្វើជាមួយនឹងជើងបន្លែគាត់មានលខ្ទឹមមានម្ទេសមានជីមានអីចឹងណាជាមួយនឹងគ្រឿងផ្សំតិចតួចតិចតួចសម្រាប់តែញ៉ាំក្នុងគ្រួសារអត់ខ្វះទេ សម្រាប់ចាស់ចាស់គឺគាត់អត់ដែរទុកដីឲ្យតនេទេនៅស្រុកស្រែចេះចាគឺគាត់ដាំនេះដាំនោះឡើងពេញដីហើយសម្រាប់ខ្លួនគាត់ក៏អត់ឲ្យតនេដែរនិយាយទៅគាត់ធ្វើខ្លួនឲ្យរវល់គាត់អត់ដែរនៅស្ងៀមទេហើយយើងបេះម្ទេសហើយយើងទៅមើលជាមួយនឹងគុលខីគ្រឿងផ្សំដែលនៅផ្ទះមានអីគឺយើងកាត់ហ្នឹងទៅអាខ្លះយើងអត់មានក៏យើងត្រូវឆ្លៀតទៅទិញនៅផ្សារដែរមិនមែនយើងមានគ្រប់សពទាំងអស់ចឹងណាចាហើយជាមួយនឹងគុលខីនេះគឺល្អល្អខ្លាំងមែនតើបងប្អូននិយាយទៅគឺគុំឡើងប៉ុណ្ណាណីតែម្ដងហើយដោយសារយើងដាំជាប់ម្ដងអញ្ចឹងវាល្អល្អវាមានទឹកឥឡូវយើងកាត់គុលខីបានហើយយើងទៅបេះជាមួយនឹងសយងចេកចាទៅមើលទៅមើលសយងចេកគាត់ណាឃើញខ្ញុំកាន់កញ្ឆេងទាខ្ញុំនេះវាដើរតាមជួយឆ្វាច់ពេញនឹងស្មានកាន់ចំណីទាកងាននេះទៅគឺរត់ពេញនឹងនៅផ្ទះគឺអត់ស្ងាត់ទេមានតែទាកងានអីនេះគឺយំថ្លង់ហឹងឡើងពេញកាជាអីភ្លឺឡើងមិនតាន់ទេគឺដេញដែរបានយូរទេហើយមិនតែមានទាកងានទេមានកូនត្រេនមួយនេះគឺដើរតាមដែរកាន់ចពីមួយគឺដើរប្រមាញ់និយាយទៅក្មួយខ្ញុំនេះគឺជំនាញហ្មងអាខាងដើរបាញ់ចាបបាញ់សัตว์នឹងហើយងាកមកខាងនេះវិញគឺឃើញសិតតែម្ទេសដែរចានេះគឺម្ទេសពូជផ្លែវែងម្ទេសគ្រាន់តែបាយគ្រាប់ចោលក៏វាដុះដែរឃើញម្ទេសល្អល្អបេះបន្ថែមទៀតទៅយើងបេះម្ទេសឲ្យអស់ហើយឥឡូវយើងទៅបេះជាមួយនឹងស្យងចេកសម្រាប់ស្យងចេកគឺអត់តន់ដាក់ជាមួយនឹងស្អិតអស់ទេប៉ុន្តែងាកទៅងាកមកគឺមានតែចឹងទាំងអស់អញ្ចឹងអត់ដឹងធ្វើម៉េចមានតែបកស្ទងវាហ្មងទៅបកវាទុកតិចតិចបានព្រោះសារតែដើមចេកយើងរៀងទូចដែរតែទុករៀងច្រើនស្និតពេកបបរហ្នឹងបាក់ចោលផ្លែបន្ទាប់ពីបានជាមួយនឹងសងចេកហើយគឺខ្ញុំទៅបេះជាមួយនឹងផ្លែដូងដូងនេះបើតាមខ្ញុំចាំគឺដាំនៅឆ្នាំ2019ឥឡូវគឺបានផលហើយឪខ្ញុំគឺគាត់ដាំប៉ុន្តែខ្ញុំអ្នកទិញអញ្ចឹងគឺខ្ញុំចាំបាននិយាយទៅមកវីដេអូនេះគឺអត់មានអីទេមានតែដើរបេះផ្សាយផ្សំអាកន្លែងធ្វើម្ហូបគឺមានតែបន្តិចនិយាយពេហើយដូងខ្ញុំបេះពីរហើយទៅដាក់ម្ហូបដល់គឺធ្វើការញ៉ាំខ្លួនឯងអញ្ចឹងណាចាហើយយើងមកអ៊ុតមួយជាមួយនឹងទឹកដូងយើងទាំងអស់គ្នាជាមួយដូងយើងដាំខ្លួនឯងនឹងទឹកមិនដែរចានិយាយទៅទឹកគឺពេញពេញតែម្ដងនេះដូងខ្ចីអត់មានតន់ដាក់សាច់ទេប៉ុន្តែទឹកគឺមកពេញហ្មងហើយយើងមកលាងជាមួយនឹងបន្លែជាមួយនឹងទានិយាយទៅចេះចប់ចេះចប់គឺថ្ងៃត្រង់តែម្ដងនឹងបានបងគាត់ជួយធ្វើដែរអញ្ចឹងណាបើអត់មានអ្នកជួយទេមកពេលនេះខ្ញុំដឹងតែលើកទៅល្ងាចហីព្រោះសារធ្វើថ្ងៃត្រង់អត់តន់ឥឡូវខ្ញុំមកដំជាមួយនឹងគ្រឿងក្រៅមានជាមួយនឹងម្ដេងជាមួយនឹងស្លឹកក្រូចគល់ខៃអីចឹងមកហើយកាត់ជាមួយនឹងស្ពៃក្តារខ្ញុំកាត់ជា3ជាមួយនឹងសយងចេកខ្ញុំកាត់ហើយខ្ញុំត្រាំទឹកវាសិនហើយយើងកាត់ជាមួយនឹងទាទូចទូចដើម្បីឲ្យវាឆាប់ឆ្អិនដាក់ធំធំពេកគេលោអត់ងាយបានញ៉ាំចាហើយឥឡូវមកបុកជាមួយនឹងគ្រឿងដើម្បីប្រឡាក់ជាមួយទាយើងមានជាមួយនឹងម្ទេសជាមួយនឹងខ្ទឹមសខ្ទឹមក្រហមចាធ្វើការបុកវាឲ្យម៉ត់មកដើម្បីយកទៅប្រឡាក់បន្ថែមជាមួយនឹងគ្រឿងនៅក្នុងនឹងតិចតិចដែរចាមានស្ករប៊ីចេងទឹកត្រីជាមួយនឹងម្សៅស៊ុបអីចឹងណាចាដើម្បីឲ្យប្រឡាក់ទាទៅវារៀងចូលជាតិស្រាប់បុកគ្រឿងហើយយើងធ្វើការចាក់ប្រឡាក់ជាមួយនឹងសាច់យើងមកហើយយើងកូរច្បល់ខ្ញុំអត់ពាក់សូមដែរទេព្រោះសារខ្ញុំធ្វើញ៉ាំលក្ខណៈគ្រួសារអញ្ចឹងណាបន្ទាប់ពីច្បល់ហើយយើងធ្វើការដាក់ទ្របជាមួយនឹងគ្រឿងដែលយើងមាននឹងដាក់ពីខំបាតឆ្នាំងមកហើយសម្រាប់បន្លែនេះដែរគឺខ្ញុំធ្វើការទ្របដាក់ពីក្រមមកហើយអញ្ចឹងណាចាព្រោះសារធ្លាប់ឃើញគេធ្វើដាក់ពីក្រមអញ្ចឹងហើយបងស្រីខ្ញុំថាកុំតែដាក់ប្រយ័ត្នលួយនិយាយទៅអត់មានស្ដាប់ទេរឹងក្បាលណានិយាយទៅមកមុខនេះអត់ដែរធ្វើទេប៉ុន្តែអត់ស្ដាប់បងទៀតចង់ដឹងថាលទ្ធផលចេញមកបែបណាឥឡូវយើងមកដាក់ឆ្នាំងដាក់ទារៀបវាអញ្ចឹងមកទាយើងគឺច្រើនដែរហើយយើងចាក់ជាមួយនឹងទឹកវាចូលហើយខ្ញុំគ្របទុកចោលវាមកសន្ទុះសិនឲ្យវារៀងហ៊ីងទឹកកុំឲ្យវាឆ្អាបអញ្ចឹងណាបាទខ្ញុំធ្វើការដាក់ទឹកដូងចូលបន្ទាប់ពីខ្ញុំធ្វើការរងាស់ជាមួយនឹងទាហ្នឹងគឺខ្ញុំមកបុកជាមួយនឹងទឹកត្រីកកុងសាប់ទុកជ្រលក់ទានិយាយទៅទងវែងឆ្នាំងវែងទឹកត្រីនេះបើសិនជាបុកពីមុនហ្នឹងហើយក៏បានដែរបុកជាមួយនឹងគ្រឿងដែលខ្ញុំប្រឡាក់ហើយចាំមកថែមជាមួយនឹងគ្រឿងតាមក្រោយទៀតក៏បានដែរតែអត់ទេនៅឡើង2 3ដងចាបន្ទាប់ពីបុកទឹកត្រីកោះកុងហើយយើងក៏លេចទៅមើលនឹងទាយើងគឺយើងធ្វើការចាក់ទឹកដូងចូលនិយាយទៅដូងមួយផ្លែហ្នឹងទឹកបានដាក់ទាំងអស់ហ្មងឡើងចង់កន្លះឆ្នាំងហ្នឹងណាបងបងជំរឿលទ្ធផលចេញមកគឺញ៉ាំកើតអត់ ដុតលើកទី1ឥឡូវគឺយើងមកបើកកម្របមើលទាយើងគឺថាអត់តន់ឆ្អិនទេហើយធ្វើយូរយូរប៉ុន្តែអាពេលញ៉ាំមួយផ្លែតនិយាយទៅថតអត់តន់ផងអាពេលញ៉ាំអស់បាត់ចាឥឡូវលទ្ធផលមុខម្ហូបរបស់ខ្ញុំបានចេញហើយចាគឺខ្ញុំឲ្យឈ្មោះថាទាស្ងោរទឹកដូងមិនមែនទាដុតទឹកដូងបើមទេសទេហើយសម្រាប់រសជាតិវិញក៏មិនធម្មតាដែរនិយាយមែនណាបងបងកន្លះឆ្នាំគឺអស់ហើយណាសល់តែមួយដុំនឹងទឹកសម្រាប់ថតទេកុំអីគឺបាត់ថតទៀតនិយាយទៅគឺឆ្ងាញ់ឆ្ងាញ់បងបងក៏មើលប៉ុណ្ណឹងទៅដឹកហើយនិយាយទៅអត់ទៅបានទាស្រែអញ្ចឹងចឹងមកទោះធ្វើខុសខ្លះត្រូវខ្លះក៏រសជាតិឆ្ងាញ់ដែរចាត់ទុកថាជាបទពិសោធន៍ហើយសម្រាប់បន្លែដែលខ្ញុំដាក់ទៅដែលអត់ជឿបងស្រីខ្ញុំនោះគឺលួយវល់តែម្ដងរកថាបន្លែញ៉ាំគឺអត់សឹងឃើញហ្នឹងហើយលទ្ធផលដែលអត់ជឿចាស់ធ្វើលើកទី1អញ្ចឹងលើកក្រោយចាំជឿគាត់។